គ្រប់នឹងជម្រាបសួរបងបងអំពូមីងទាំងអស់គ្នាថ្ងៃនេះនេះខ្ញុំឈ្មោះស្រីនោះមកធ្វើជាវីដេអូបង្ហាញទៅកាន់បងបងអំពូមីងដែលស្រឡាញ់និស័យខាងចិញ្ចឹមមាន់ស្រែបងប្អូននេះដែរគឺកសិដ្ឋានចិញ្ចឹមមាន់ស្រែខ្ញុំនៅខេត្តកំពតបងប្អូនចាសម្រាប់បងបងអំពូមីងដែលសួរថាខ្ញុំនៅខេត្តកំពតហ្នឹងនៅស្រុកអីនៅទីតាំងនៅណាអីណាអញ្ចឹងណាបងប្អូនចាចំពោះខ្ញុំចិញ្ចឹមមាន់នៅខេត្តកំពតសប្តាហ៍ថ្ងៃនេះគឺខ្ញុំចិញ្ចឹមនៅស្រុកឈូកបងប្អូនចាខ្ញុំក៏មានមេបាពូខ្ញុំចំនួន1000ក្បាលជាងហើយក៏ខ្ញុំផលិតកូនមនលក់ទៅឲ្យកសិករបងប្អូនពូមីងដែលពួកគាត់នៅក្នុងខេត្តជាមួយគ្នានៅឬក៏គាត់នៅខេត្តផ្សេងផ្សេងគាត់តម្រូវការចង់បានកូនមន់ប្រភេទមន់ស្គួយប្រភេទមន់ចម្រុះពីកថានាងខ្ញុំក៏ខ្ញុំមានលក់ដែរបងប្អូនចាខ្ញុំក៏លក់ប្រចាំថ្ងៃរៀបចំទៅឲ្យកូនសិស្សឬក៏បងបងដែលពួកគាត់តម្រូវការគាត់ចង់បានពូជមន់ស្រែសុទ្ធ100%ពីកថានាងខ្ញុំក៏ខ្ញុំរៀបចំជូនដែរបងប្អូនហើយការកំងក៏ខ្ញុំមានលេខរៀងតាមដំណាក់កាលដែរបងប្អូនចាកំងដូចទីថាយើងកំងក៏អត់ប្រើរយៈពេលយូរដែរយើងប្រើឧទាហរណ៍ថាបងបងដែលពួកគាត់មានលេខរៀងត្រូវកំងឧទាហរណ៍ថាឥឡូវយើងថ្ងៃទីមែនថ្ងៃហ្នឹងថ្ងៃទី23អញ្ចឹងកូនមន់ខ្ញុំត្រូវវគ្គក្រោយនេះត្រូវចាប់ផ្ដើមញាស់ចេញថ្ងៃទី26អីចឹងទៅយើងចាប់ផ្ដើមញាស់ចេញអញ្ចឹងក្រោយហ្នឹងមកថ្ងៃទី20ចូលថ្ងៃទី30អីហ្នឹងចាប់ផ្ដើមមានកូនមន់បន្តទៀតបើសិនជាបងបងអូនពូមីងពួកគាត់តម្រូវការខែអឺដើមខែ5ខ្ញុំមានជាប់ចំនួនកូនសិស្សដែលពួកគាត់កំងរួចរាល់ដែរដើមខែបើសិនជាពាក់កណ្ដាលខែឬក៏ចុងខែអឺហ្នឹងគឺកូនមន់ដែលបងបងអំពូមីងពួកគាត់នៅមានកំងមួយមួយដែរបងប្អូនចាហើយនៅក្នុងចន្លោះចន្លោះដែលបងបងពួកគាត់តម្រូវការចង់បានចន្លោះចន្លោះហ្នឹង100ក្បាល200ក្បាលពូជមន់ចម្រោះឬក៏ពូជមន់ស្គួយពីខាងកថាខ្ញុំគឺមានទាំងអស់បងប្អូនចាអឺកូនមន់កូនមន់ខ្ញុំលក់តែមន់ស្រែសុទ្ធទេបងប្អូនប្រភេទពូជមន់ចម្រោះអញ្ចឹងបងប្អូនបើសិនជាបងបងពូមីងគាត់យកទៅចិញ្ចឹមបានធំអញ្ចឹងទៅយើងធ្វើទុកធ្វើជាមេបាពូជអីផ្សេងផ្សេងក៏មានដែរបងប្អូនចាអញ្ចឹងពេលដែលមន់នឹងធំស្អាតល្អគឺវាធំបែបអញ្ចឹងដូចគ្នាបងប្អូនចាដូចមន់នៅក្នុងរូបភាពដែលខ្ញុំបង្ហាញអញ្ចឹងបងប្អូនចាមន់នៅក្នុងកថាខ្ញុំខ្ញុំចិញ្ចឹមតែមន់ស្រែសុទ្ធទេបងប្អូនបងបងដែលចាប់អារម្មណ៍ចង់បានមន់ឬក៏ចង់ចេះពីចំណេះដឹងអ្វីអ្វីដែលយើងរៀនឲ្យស្វែងយល់ពីបច្ចេកទេសចិញ្ចឹមណាបងបងអំពូមីងអាចចុះឈ្មោះរៀនជាមួយខាងខ្ញុំផ្ទាល់ក៏បានបងប្អូនចាខ្ញុំក៏ទទួលសិស្សរាល់ខែរាល់ថ្ងៃដែរសិស្សខ្ញុំក៏ចូលប្រចាំខែរាល់ខែហ្នឹងគឺគាត់ចូលច្រើនច្រើនហើយមិនថាខែណាក៏មានសិស្សចូលរៀនដែរបងប្អូនចាអញ្ចឹងជាទូទៅការបរៀនខ្ញុំគឺខ្ញុំបរៀនដោយយកចិត្តទុកដាក់ជាមួយនឹងកូនសិស្សបើសិនជាគាត់អត់តន់អនុវត្តផ្ទាល់អីចឹងគាត់រៀនទុកអីចឹងគាត់អាចនឹងមើលមេរៀនអត់តន់អត់យល់ឯណាមួយគាត់សួរខ្ញុំផ្ទាល់ផ្ទាល់បានអញ្ចឹងណាបងប្អូនចាសួរតាមអឺអ្វីដែលយើងបរៀនទៅអញ្ចឹងជាទូទៅសម្រាប់បងបងពូមីងដែលយើងចង់ជោគជ័យក្នុងវិស័យចិញ្ចឹមអឺមន់ឬក៏ចិញ្ចឹមទេយើងធ្វើអីក៏ដោយយើងត្រូវរៀនស្វែងយល់ឲ្យបានច្បាស់ពីការចិញ្ចឹមបងប្អូនកាលណាដែលយើងច្បាស់ហើយគឺយើងទៅធ្វើគឺជោគជ័យបងប្អូនចាសម្រាប់ខ្ញុំផ្ទាល់ខ្ញុំព្យាយាមខ្ញុំខំប្រឹងខ្លាំងបងប្អូនដោយសារតែអ្វីដែលយើងខំប្រឹងទៅយើងឈរជើងមកដល់ឥឡូវដោយសារតែការខំប្រឹងសន្សំពីចំណុចកាក់សេនមកសន្សំពីចំណុចតូចមកធំដែរបងប្អូនចាយើងចិញ្ចឹមសត្វយើងត្រូវស្វែងយល់ពីការចិញ្ចឹមសត្វឲ្យបានច្បាស់លាស់បានយើងទៅចិញ្ចឹមបានផលល្អនិងជោគជ័យអញ្ចឹងណាបងប្អូនចាការចិញ្ចឹមសត្វយើងត្រូវតែផ្ចិតចង់ទៅលើវាខ្លាំងដែរបានយើងទទួលបានផលល្អបើសិនជាយើងចិញ្ចឹមឲ្យតែរួចរួចពីដៃឬក៏យើងអត់សូវយកចិត្តទុកដាក់ជាមួយនឹងសត្វក៏យើងចិញ្ចឹមទៅអត់ជោគជ័យដែរបងប្អូនចាអឺបើសិនជាបងប្អូនពូមីងយើងចិញ្ចឹមទៅយើងខ្វះនៅបទពិសោធន៍បើសិនជាអ្វីដែលយើងកំពុងតែធ្វើសពថ្ងៃយើងត្រូវរៀនស្វែងយល់ចំណុចផ្សេងផ្សេងនៅក្នុងការចិញ្ចឹមសត្វបន្ថែមទៀតដើម្បីឲ្យអាចចំណុចខ្សោយយើងហ្នឹងឲ្យបានជោគជ័យបន្ថែមបងប្អូនចាសម្រាប់ខ្ញុំតលខ្ញុំអឺ ព្យាយាមរៀនស្វែងយល់ច្រើនពីការចិញ្ចឹមបងប្អូនចាបើសិនជាឲ្យចំណុចណាមួយខ្ញុំអត់បានខំប្រឹងរៀនស្វែងយល់ពីការចិញ្ចឹមក៏ខ្ញុំអត់ឈរជើងនឹងមកដល់ឥឡូវនឹងដែរបងប្អូនខ្ញុំស្វែងយល់ពីការចិញ្ចឹមយើងគួរតែចិញ្ចឹមបែបណាដើម្បីឲ្យជោគជ័យចិញ្ចឹមបែបណាដើម្បីឲ្យចំណូលយើងចូលប្រចាំថ្ងៃប្រចាំខែបងប្អូនចាយើងត្រូវយកចិត្តទុកដាក់ជាមួយនឹងទីផ្សារបើសិនជាបងបងឪពុកមីងខ្សោយឬត្រង់ទីផ្សារយើងត្រូវតែស្វែងរកទីផ្សារឲ្យបានច្រើននៅក្នុងដៃបងប្អូនចាបើសិនជាយើងខ្សោយកន្លែងចំណុចណាយើងរៀនកន្លែងចំណុចហ្នឹងឲ្យបានច្បាស់កាលណាដែលយើងច្បាស់គ្រប់ចំណុចគ្រប់ជ្រុងជ្រោយហើយយើងទៅធ្វើក៏អត់ខកចិត្តដែរបងប្អូនចាយើងធ្វើដោយសប្បាយចិត្តបើសិនជាយើងយកលុយទៅបង្កើតរបរយើងអ្វីដែលយើងធ្វើទៅឧទាហរណ៍ថាវាបរាជ័យអញ្ចឹងបើសិនជាបរាជ័យហ្នឹងវាបរៀនយើងបងប្អូនថាហេតុអីបានយើងទៅយើងអាចនឹងបរាជ័យនៅក្នុងចំណុចចិញ្ចឹមសត្វអីចឹងទៅអញ្ចឹងបើសិនជាយើងបរាជ័យយើងត្រូវតែគិតមើលហើយយើងធ្វើបន្តទៀតយើងអត់បោះបង់វាចោលទេប៉ុន្តែយើងនៅតែធ្វើបន្តទៀតតែយើងត្រូវរៀនបន្ថែមពីការខ្វះខាតឬក៏ចំណុចខ្សោយខ្សោយដែលយើងធ្វើទៅបរាជ័យហ្នឹងយើងចង់ដឹងថាមូលហេតុអីបានយើងចំទៅបរាជ័យមូលហេតុអីបានយើងចំទៅអត់បានចំណូលចូលសោះយើងចំទៅចេះតែខាតអីចឹងណាបងប្អូនចាសម្រាប់ខ្ញុំខ្ញុំតែងតែនិយាយធ្វើជាវីដេអូលើកទឹកចិត្តសម្រាប់បងបងដែលស្រឡាញ់ខាងសត្វចិញ្ចឹមសត្វចូលចិត្តចិញ្ចឹមសត្វអីចឹងណាបងប្អូនចាខ្ញុំធ្វើរបរមួយហ្នឹងខ្ញុំធ្វើមករលូនជោគជ័យខាងចិញ្ចឹមសត្វរាល់សប្តាហ៍ថ្ងៃនេះគឺខ្ញុំចិញ្ចឹមទៅសត្វខ្ញុំ10000ក្បាលជាងខ្ញុំក៏ចាប់ផ្ដើមពីចំណុចតូចមកដែរបងប្អូនចំណុចតូចដំបងគេនិយាយច្រើនណាបងប្អូនចាអ្នកភូមិអ្នកស្រុកខ្វះទេអ្នកដែលនិយាយអ្នកដែលនិយាយពីខ្ញុំច្រើនគាត់និយាយថារៀនជំនាញអីមិនរៀនតែរៀនជំនាញពេលខាងពេទ្យសត្វហើយពីណាគេក៏ចេះចិញ្ចឹមដែរខាងមន់បងប្អូនចាខ្ញុំចិញ្ចឹមសត្វគឺខ្ញុំចិញ្ចឹមដើម្បីឲ្យខ្លួនឯងលូតលាស់ដើម្បីឲ្យខ្លួនឯងទាញចំណូលចូលបានប្រចាំខែប្រចាំថ្ងៃដើម្បីឲ្យរបរខ្ញុំនឹងគឺជោគជ័យពីណាគេក៏ចង់ដឹងចង់ឮពីខ្ញុំបងប្អូនចាពេលដែលខ្ញុំទៅរៀនជំនាញហ្នឹងគឺខ្ញុំគោលដៅខ្ញុំគឺបែបហ្នឹងពេលដែលខ្ញុំទៅរៀនហើយខ្ញុំធ្វើមកបានសប្ថ្ងៃខ្ញុំចាប់ផ្ដើមធ្វើពីតិចតិចមកក៏អ្នកនិយាយគឺច្រើនទទួលស្គាល់បងប្អូនចាប៉ុន្តែមកដល់សប្ថ្ងៃនេះខ្ញុំអ្នកនិយាយក៏និយាយច្រើនដែរនិយាយប៉ុន្តែគេនិយាយទៅសើបងប្អូនតែមិនខុសទេអ្នកនៅក្នុងស្រុកភូមិនិយាយលើកពីយើងឬក៏កូនសិស្សឬអ្នកដែលគាត់មករៀនជាមួយខ្ញុំគាត់តសើគាត់អីចឹងទៅយើងទទួលស្គាល់ថាយើងក៏មានមោទនភាពលើខ្លួនឯងដែរដែលយើងឈរជើងមកដល់ចំណុចហ្នឹងដែរអញ្ចឹងណាបងប្អូនចាអញ្ចឹងខ្ញុំក៏តែងតែលើកទឹកចិត្តឲ្យបងប្អូនពូមីងព្យាយាមអត់ធ្មត់តស៊ូដូចគ្នាបងប្អូនចា។